ពាក្យថាជំរៅជំរៅវាជ្រៅឬក៏រាក់បាទពាក្យថាជំរៅគឺវាជ្រៅមែនទេហ្នឹងហើយគេមិនមែនន័យថារាក់នៃចិត្តទេណាគេតែនិយាយពាក្យជំរៅចិត្តហ្នឹងហើយហើយគេខ្មែរតែប្រើពាក្យជំរៅចិត្តព្រោះចិត្តហ្នឹងវាជ្រៅណាហ្នឹងហើយដូចជាពាក្យខ្មែរថាអឺកន្លែងដែលมันអាចបំពេញបានគឺជាដួងចិត្តបាទចិត្តជាកន្លែងដែលបំពេញមិនបានដាក់មិនចេះគ្រប់អញ្ចឹងណាបាទដាក់អីគ្រប់ខ្លះអត់ដាក់ទ្រព្យសម្បត្តិគ្រប់ទេអត់ទេហ្នឹងហើយដាក់ស្ដីលោកគ្រប់ទេអត់ទេដាក់ដីស្រឡាញ់គ្រប់ទេបាទក៏អត់គ្រប់ដែរតែតែចង់បានមិនចេះចង់ចេះហើយអញ្ចឹងគេថាកន្លែងដែលធ្លុះធ្លាយកន្លែងដែលដាក់មិនចេះពេញគឺគេដួងចិត្តតែយ៉ាងនេះកន្លែងដាក់មិនចេះពេញកន្លែងដាក់មិនចេះគ្រប់គឺដួងចិត្តខ្ញុំបាទមានទ្រព្យសម្បត្តិប្រហែលក៏ដាក់មិនចេះគ្រប់ដែរមានកិត្តិយសប្រហែលក៏ដាក់មិនចេះគ្រប់ដែរមានរបស់ល្អប្រហែលប៉ុន្មានក៏ដាក់អត់ចេះអត់ចេះគ្រប់ដែរព្រោះវាធ្លុះធ្លាយឬវាជ្រៅណាតែជ្រៅមានថាដាក់ងាយពេញហ្មងវាមានទីជម្រៅមួយជ្រៅហ่ะហេណាហ្នឹងហើយដូចគេអឺអឺគេតែនិយាយលេងយ៉ាងម៉េចបេះដូងមនុស្សយើងមានប៉ុន្មានថត4ថតដូច្នេះ4ថតត្រូវដាក់បានមនុស្សប៉ុន្មាននាក់4នាក់ណាហ្នឹងហើយបេះដូងមនុស្សមាន4ថតហើយ4ថតត្រូវដាក់មនុស្សបាន4នាក់ដែរហ្នឹងហើយដាក់4នាក់ដូចថាត្រូវស្រឡាញ់ឲ្យច្រើនតិចចឹងណាហ្នឹងហើយត្រូវស្រឡាញ់បើប្រុសនិយាយថាត្រូវមានស្រីឲ្យច្រើនតិចព្រោះបេះដូងមាន4ថតនោះត្រូវអត់បាទត្រូវទៅមកដវងណាណាទៅទៅមកដវងទៅហ្នឹងហ្នឹងហើយដូច្នេះនេះឯងមានថាទីជម្រៅមួយនេះពិបាកបំពេញណាតែឥឡូវយើងទៅមើលថាអ្វីដែលអាចបំពេញទីជម្រៅនៃចិត្តរបស់យើងបានបំពេញបានហើយរឹងមាំទៀតអាមែនអត់ទុនជ្រាយអត់ធ្លុះធ្លាយយ៉ាងនេះអត់ទុនជ្រាយអត់ធ្លុះធ្លាយអាមែនអរគុណព្រះអង្គតោះទី1កម្លាំងជំរឿចិត្តមម4របស់យើងតាមរយៈព្រះបីព្រះបិតានៅខ14ដល់ខ15มันលើកឡើងក៏លើកឡើងថាយ៉ាងម៉េចសាវកពោក៏លើកឡើងថាហេតុនេះហើយបានជាខ្ញុំក្រាបថ្វាយបង្គំព្រះបិតាតែជាប្រភពនៃក្រុមគ្រួសារទាំងអស់ទាំងនៅឋានបរមសុខទាំងនៅផែនផែនដីណាOK សូមអានអរគ្នាក្រាបថ្វាយបង្គំព្រះបិតាកម្លាំងចិត្តទី1នេះគឺយើងរៀនដឹងថាប្រភពនៃកម្លាំងឲ្យយើងមមបានគឺជាព្រះបិតាតើព្រះបិតាគឺជានរណាបាទព្រះបិតាគឺជាណាជឿព្រះអង្គយូរយូរហើយស្គាល់ព្រះបិតាដែរឬអត់គាត់លើកឡើងថាក្រាបថ្វាយបង្គំព្រះបិតានៅខ14តើព្រះបិតាគឺជានរណាបាទព្រះបិតាឬព្រះវរបិតាយើងប្រើពាក្យព្រះវរបិតាហ្នឹងហើយព្រះវរបិតាគឺជានរណាគឺគេយើងទទួលស្គាល់ថាទ្រង់ជាព្រះជាម្ចាស់យ៉ាងពិតប្រាកដក្នុងព្រះត្រៃឯកអញ្ចឹងព្រះបិតាព្រះវរបិតាគឺជាព្រះមួយអង្គក្នុងចំណោមព្រះត្រៃឯកទ្រង់គឺជាព្រះអាមែនអរយ៉ាងនេះព្រះបិតាទ្រង់គឺជាព្រះបាទនៅចំណោមព្រះត្រៃត្រៃឯកយ៉ាព្រះអង្គមិនព្រះច្បងទេហើយក៏មិនព្រះកូនដែរមិនព្រះតូចឬមិនព្រះធំទេគឺព្រះអង្គមានតម្លៃស្មើគ្នារវាងព្រះត្រៃត្រៃឯកអញ្ចឹងទ្រង់គឺជាព្រះដូច្នេះដូចជាព្រះយេស៊ូវមានព្រះបន្ទូលថាបើសិនជាអ្នករាល់គ្នាទូលសូមអ្វីក៏ដោយទៅព្រះបិតាដោយនៅនាមខ្ញុំនោះនឹងបានសំរាចណាគេមានព្រះបន្ទូលព្រះយេស៊ូវបងថាអ្នកណាអ្នករាល់គ្នាបើអ្នករាល់គ្នាទូលសូមទៅព្រះបិតានៅក្នុងនាមខ្ញុំនោះនឹងបានសម្រេចទូលសូមទៅណាគេព្រះបិតាក្នុងនាមណាគេព្រះយេស៊ូវជាព្រះរាជបុត្រត្រានោះកាលនឹងបានសំសម្រេចព្រះយេស៊ូវឲ្យយើងទូលសូមណាគេព្រះបីព្រះបិតាយ៉ាងគ្នាទូលសូមព្រះបិតាបាទសេចក្តីអធិដ្ឋាននៃព្រះអង្គម្ចាស់លើកឡើងយ៉ាងម៉េចព្រះអធិដ្ឋានព្រះអង្គម្ចាស់ទី1ដំបូងម៉េចអាចសូត្របានទេតាសូត្រទាំងអស់នេះតា1 2 3អោព្រះវរបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធសូមឲ្យរាជទ្រង់បានមកដល់សូមឲ្យព្រះハរតីទ្រង់បានសម្រេចនៅផែនដីដូចនៅឋានសួគ៌ដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសដីកំហុសរបស់យើងខ្ញុំដូចជាយើងខ្ញុំបានអត់ទោសដល់អស់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរសូមកុំឲ្យយើងខ្ញុំធ្លាក់ក្នុងសេចក្តីល្បងឡើយតែសូមប្រោសឲ្យយើងខ្ញុំរួចពីសេចក្តីអាក្រក់វិញត្បិតរាជព្រះចេស្តានិងស្រីល្អជារបស់ផងទ្រង់នៅអស់កលជានិច្ចអាមែនអាមែនបាទតើពាក្យអធិដ្ឋានដែលព្រះយេស៊ូវបង្រៀនយើងទូសូមទៅណាគេព្រះបិតាទូសូមទៅព្រះបិតាអោព្រះបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយពេលនេះព្រះបិតាកំពុងនៅណានៅឋានសួគ៌ហើយយើងកំពុងនៅណា នៅផែនដីហេតុអ្វីផែនដីហៅទៅឋានសួគ៌បានហេតុអ្វីផែនដីហៅទៅឋានសួគ៌បានតាមរយៈណាគេតាមរយៈព្រះវិញ្ញាណបរិសុទ្ធដោយក្នុងអំណាចនិងនាមរបស់ព្រះយេស៊ូណាគេបោះត្រាឲ្យព្រះយេស៊ូអ្នកគេនាំសបុតហ្នឹងទៅព្រះវិញ្ញាណអ្នកណាអ្នកអានព្រះបិតាអាមែនចាប់បានទេបាទតើយើងអរគ្នាខ្ញុំសេសបុតសូមទៅព្រះបិតាអ្នកណាអ្នកបោះត្រាព្រះរាជបុត្រត្រាព្រះគឺព្រះយេស៊ូអ្នកណានាំសបុតទៅព្រះវិញ្ញាណអាមែនបាទអញ្ចឹងអង្គទាំង3បានធ្វើការជាមួយនឹងគ្នានៅក្នុងជីវិតរបស់យើងអាមែនដូច្នេះព្រះបិតានឹងអានគ្រប់ទាំងសេចក្តីសំណូមរបស់យើងព្រះបិតានឹងគេស្ដាប់អត់ទាំងសេចក្តីសំណូមរបស់យើងខ្ញុំនិយាយពីសបុតនេះគ្រាន់ជាឧទាហរណ៍ឯងណាខ្ញុំចង់បញ្ជាក់អំពីគេការអធិដ្ឋានបាទការអធិដ្ឋានបាទដូច្នេះព្រះវិញ្ញាណនឹងនាំការអធិដ្ឋានរបស់យើងនេះទៅកាន់ព្រះបិតាហើយព្រះបុត្រានឹងបោះត្រាទទួលស្គាល់ថាស្រីសូមយើងគឺគេមានការទទួលស្គាល់ពីព្រះបុត្រាអាមែនបាទបើអត់មានត្រាពីព្រះបុត្រាទេព្រះបិតាស្ដាប់ទេអត់ទេដូច្នេះបានព្រះយេស៊ូវថាបើសិនអ្នកនឹងទូលសូមក្នុងនាមខ្ញុំនោះនឹងបានសំរេចស្គាល់ព្រះបិតានៅបាទដូច្នេះព្រះបិតាទ្រង់ជាអីទៀតទ្រង់ជាពោពេញឫទ្ធានុភាពដ៏អំណាចខ្លាំងក្លាអាមែនបាទព្រះបិតាគឺពោពេញឫទ្ធានុភាពនិងអំណាចខ្លាំងមានន័យថាព្រះអង្គជាព្រះនៃចក្រវាលបង្កើតចក្រវាលទាំងមូលនៅពេលដូច្នេះនៅពេលដែលយើងបានទូលសូមយើងត្រូវដឹងថាយើងកំពុងតែទូលសូមទៅកាន់ព្រះនៃចក្រវាលអាមែនតើអ្នកគ្នាខ្ញុំទូលសូមទៅព្រះនៃចក្រវាលមិនត្រឹមផែនដីទេមិនត្រឹមព្រះអាទិត្យមិនត្រឹមព្រះច័ន្ទទេគឺចក្រវាលទាំងមូលគឺយើងកំពុងទូលអង្វរទៅព្រះមួយអង្គនេះអាមែននេះអាចជាអ្វីមួយដែលធ្វើឲ្យយើងរឹងមាំខាងឯដួងចិត្តរបស់យើងណាមានថាមានទីពំនិងមានទីពំពំអ្នកមានទីសង្ឃឹមណាមានទីបង្អែកតោះប្រាប់នេះអ្នកមានទីបង្អែកធំហ៎បាទកេះប្រាប់នេះបាទបង្អែកធំហ៎ហ្នឹងហើយនៅពេលដែលយើងសាងសង់ផ្ទះនៅពេលដែលការចាក់គ្រឹះគ្រឹះប្រភេទមិនបានធ្វើឲ្យយើងសាងសង់អគារ4 10ជាន់បានគឺជ្រៅហើយមាំបាទគ្រឹះជ្រៅហើយមាំបានយើងធ្វើផ្ទះទៅពោះ4 10 20ជាន់បានណាគេប្រើតែមិនថឹងបុកជ្រៅបានយើងឲ្យសង់ផ្ទះ4 10 20ជាន់បានដូចគ្នាហេតុអ្វីធ្វើឲ្យដួងចិត្តយើងរឹងមាំបានតែព្រោះយើងមានគ្រឹះមួយដ៏រឹងមាំគឺជាព្រះបិតាបាទដែលឯជាគ្រឹះដ៏មាំដែលមិនអាចអ្វីដែលបក់យើងអារម្មណ៍បានទេគ្មានអ្នកណាដែលព្រះបិតាថាគ្មានអ្នកណាម្នាក់អាចពង្រត់យើងចេញពីព្រះបិតាបានឡើយគ្មានណាពង្រត់យើងចេញពីព្រះអង្គបានអាមែនបាទអរគុណព្រះអង្គតើព្រះបិតាជាប្រភពនៃក្រុមគ្រួសារទាំងអស់អីគេទ្រង់បានបង្កើតឋានសួគ៌និងពួកទេវតាហ្នឹងហើយព្រះអង្គបានបង្កើតឋានសួគ៌និងពួកទេវតានិងកើតក្នុងផែនដីឯងបង្កើតយើងជារូបកាយពួកទេវតាគឺជាវិញ្ញាណយើងរាល់ថ្ងៃកំពុងតែរស់នៅក្នុងក្នុងពិភពអីគេពិភពរូបកាយណាតែយើងអត់បានមើលឃើញពិភពខាងវិញ្ញាណទេតែពិភពខាងវិញ្ញាណមើលឃើញយើងអាមែនបាទហ្នឹងហើយដូច្នេះព្រះអង្គបានបង្កើតឋានសួគ៌និងពួកទេវតាព្រះអង្គបង្កើតអីទៀតព្រះអង្គបង្កើតផែនដីរុក្ខជាតិសត្វមនុស្សជាតិនិងចក្រវាលទាំងមូលនេះណានេះដូច្នេះព្រះបិតាទ្រង់អស្ចារ្យណាស់ទ្រង់ធំណាស់អាមែនបាទអរគុណព្រះអង្គដូច្នេះនេះជាគ្រឹះរបស់យើងនេះជាចតុលរបស់យើងនេះជាភាពរឹងមាំរបស់យើងអរគុណព្រះអង្គ